កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេសួស្តីលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាគណៈបកសង្គ្រោះជាតិប្រារព្ធពិធីធំៗពីរនៅថ្ងៃទិវាសិទ្ធិមនុស្ស10ធ្នូក្រសួងមហាផ្ទៃមានគម្រោងផ្លាស់ប្តូរឈ្មោះពន្ធនាគារក្រុមហ៊ុនទូរស័ព្ទចំនួន2ចាប់ផ្ដើមអនុវត្តសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីយ៍លើដំឡើងហើយចេញប្រព័ន្ធទូរស័ព្ទអង្គការសហប្រជាជាតិសម្ពោធទីស្នាក់ការមូលនិធិបៃតងដើម្បីអាកាសធាតុនៅក្នុងក្រុងសេអ៊ុលប្រទេសកូរ៉េខាងត្បូងនៅក្នុងប្រទេសអ៊ុយក្រែនឯណោះវិញរដ្ឋាភិបាលរបស់ប្រទេសនេះបានគម្រាមប្តឹងក្រុមបាតកោតាមផ្លូវច្បាប់ខណៈមេដឹកនាំបច្ចឹមលោកគាំទ្របកប្រឆាំងRFI ក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបកសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានបកប្រឆាំងគ្រងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបកប្រឆាំងក៏គ្រងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាបបានបូណារាយការណ៍ពីស្ដាទីបំផុតទៅគណៈបកសង្គ្រោះជាតិបានរៀបចំពិធីដល់ទៅ2ក្នុងថ្ងៃតែមួយគឺថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូខាងមុខនេះគណៈបកនេះគ្រោងនឹងរៀបចំក្បួនដង្ហែដ៏ធំមួយនៅទីក្រុងភ្នំពេញនៅពេលព្រឹកនិងពិធីជួបជុំធំមួយទៀតនៅខេត្តសៀមរាបនាពេលរសៀលលោកយ៉ែនពញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃប្រហ័សនេះថាមេដឹកនាំគណៈបកប្រឆាំងគឺលោកសំរងស៊ីនិងលោកកឹមសុខានឹងចូលរួមពិធីដង្ហែក្បួននៅទីក្រុងភ្នំពេញនៅពេលព្រឹកមុននឹងទៅចូលរួមពិធីមួយទៀតនៅខេត្តសៀមរាបនៅពេលរសៀលបើយោងតាមសេចក្តីជូនដំណឹងនៅភ្នំពេញក្បួនដង្ហែរបស់គណៈបកសង្គ្រោះជាតិនឹងចេញពីទីតាំង3ខុសៗគ្នាក្បួនទី1ចេញពីទីស្នាក់ការគណៈបកក្នុងសង្កាត់ចាក់អង្រែក្បួនទី2ចេញពីចំណុចស្ពានអាកាសមន្ទីរពេទ្យព្រះសង្ឃនិងក្បួនទី3ចេញពីខណ្ឌឫស្សីកែវក្បួនទាំង3នេះនឹងជួបគ្នានៅមុខមន្ទីររដ្ឋសភាជាតិពិធីនេះត្រូវបានគេពន្យល់ថាមានគោលដៅទាមទារឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដនៅកម្ពុជាមនុស្សរាប់ម៉ឺនអ្នកត្រូវគេប្រកាសថានឹងចូលរួមនៅក្នុងពិធីនោះនៅឯខេត្តសៀមរាបពិធីជួបជុំគ្រោងនឹងធ្វើនៅឯបុរីអង្គរខ្យងយូពិធីនេះគឺជាការអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិផងនិងដើម្បីឲ្យពលរដ្ឋសម្ដែងមតិផងគណៈបកសង្គ្រោះជាតិក៏គ្រោងដង្ហែក្បួនទៅកាន់ប្រាសាទអង្គរវត្តផងដែរនេះបើយោងតាមលោកយ៉ែនពញ្ញរិទ្ធយ៉ាងណាក៏ដោយគណៈបកនេះក៏ត្រូវពិភាក្សាជាមួយអាជ្ញាធរដែនដីដើម្បីសម្របសម្រួលជាមុនបើយោងតាមអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិរហូតមកទល់ថ្ងៃនេះនៅមិនទាន់មានការពិភាក្សារវាងតំណាងគណៈបកជាមួយនឹងអាជ្ញាធររាជធានីភ្នំពេញនៅឡើយទេយ៉ាងណាក៏ដោយបើយោងតាមទម្លាប់ទោះជាអាជ្ញាធរមិនអនុញ្ញាតក៏គណៈបកប្រឆាំងនៅតែប្រារព្ធពិធីដោយការគ្រោងទុកដដែលនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកហ៊ុនសែនបានអំពាវនាវឲ្យជប៉ុននិងចិនបង្កើនការអត់ធ្មត់នៅក្នុងចំនួនដែនកោះសេនកាគូក្នុងសមុទ្រចិនខាងកើតចំនួនដែលចុងក្រោយនេះបានកើនឡើងកម្ដៅកាន់តែខ្លាំងគួរឲ្យព្រួយបារម្ភលោកនាយករដ្ឋមន្ត្រីខ្មែរបានអំពាវនាវយ៉ាងនេះនៅក្នុងកិច្ចសម្ភាសន៍ជាមួយទីភ្នាក់ងារព័ត៌មានជប៉ុន Kyodo កាលពីថ្ងៃអង្គារដែលបានសម្ដែងក្តីបារម្ភអំពីសន្តិសុខក្នុងតំបន់ដែលអាចមានបច្ច័យអាក្រក់នឹកស្មានមិនដល់ប្រសិនបើប្រទេសទាំងពីរធ្វើសកម្មភាពបង្កហេតុណាមួយនោះថ្លែងការណ៍នេះត្រូវបានធ្វើឡើងមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំគណៈប្រតិភូចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនលើកទី40និងកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី5នៅថ្ងៃទី12ដល់ថ្ងៃទី14ធ្នូខាងមុខនេះសូមបញ្ជាក់ថាបន្ទាប់ពីទស្សនកិច្ចក្នុងក្របខ័ណ្ឌតំបន់នៅថ្ងៃទី15ដល់ថ្ងៃទី17ដល់ថ្ងៃទី17ធ្នូលោកនាយករដ្ឋមន្ត្រីនឹងធ្វើទស្សនកិច្ចជាផ្លូវការនៅប្រទេសជប៉ុនក្នុងទស្សនកិច្ចផ្លូវការនោះលោកនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាទ្វេភាគីជាមួយលោកស៊ីនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុនព្រមទាំងចុះហត្ថលេខាលើគម្រោងអភិវឌ្ឍសង្គមនិងកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយនៅល្ងាចថ្ងៃពុធម្សិលមិញមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀតញឹមសុផលរាយការណ៍ពីស្ដា
មន្ត្រីជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សអាត6លោកនីចរិយាបានថ្លែងថាសម្រាប់ប្រទេសប្រជាធិបតេយ្យនៅលើពិភពលោកហើយមានការគោរពសិទ្ធិមនុស្សនោះគេលែងប្រើឈ្មោះពន្ធនាគារទៀតហើយការពោលបែបនេះគឺចំពេលដែលមន្ត្រីក្រសួងមហាផ្ទៃបានបង្ហើបឲ្យដឹងពីការចង់ដូរឈ្មោះពន្ធនាគារខ្មែរទៅជាមន្ទីរអប់រំកែប្រែលោកនីចរិយាបានបន្តថាការផ្លាស់ប្ដូរឈ្មោះមិនមែនជាកត្តាសំខាន់នោះទេអ្វីដែលសំខាន់គឺក្រសួងមហាផ្ទៃត្រូវតែជំរុញឲ្យមានការអនុវត្តការគោរពសិទ្ធិមនុស្សនៅក្នុងពន្ធនាគារទៅតាមកម្រិតស្តង់ដារអបបរមានៅក្នុងពន្ធនាគារបើពុំដូច្នោះទេលោកថាចង់ដូរឈ្មោះដាក់ជាសន្តាគារក៏មិនមានន័យអ្វីដែរមន្ត្រីសិទ្ធិមនុស្សរូបនេះអះអាងថាសពថ្ងៃមានការរំលោភសិទ្ធិមនុស្សនៅក្នុងពន្ធនាគារជាច្រើនអំពើពុករលួយក៏មានគឺការយកប្រាក់ពីសាច់ញាតិដែលទៅសួរសុខទុក្ខបងប្អូនដែលជាប់ទោសនៅក្នុងពន្ធនាគារនិងការបណ្តោយឲ្យវាយធ្វើបាបអ្នកទោសថ្មីពីសំណាក់អ្នកទោសចាស់និងបញ្ហាបរិស្ថាននៅក្នុងពន្ធនាគារផងដែរថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីព្រឹកថ្ងៃប្រហ័សនេះនៅក្នុងពិធីមួយឯសន្តាគារកម្ពុជាណាលោកនុតស្អាតរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាពន្ធនាគារដែលក្រសួងមានបំណងផ្លាស់ប្ដូរឈ្មោះទៅជាមន្ទីរកែប្រែនោះគឺមានសភាពមិនដូចជាការគ្រប់គ្រងមុនទេដែលកាលពីមុនមិនសូវមាននរណាហ៊ានទៅក្បែរឡើយការដូរឈ្មោះនេះគឺចង់បង្ហាញពីទីកន្លែងកែប្រែដែលត្រូវផ្ដល់ជំនាញដល់អ្នកទោសឲ្យពួកគេមានចំណេះនៅពេលដែលចេញទៅវិញពួកគេនឹងមានមុខរបរជៀសវាងការប្រព្រឹត្តបទល្មើសបន្តទៀតលោករដ្ឋលេខាធិការនុតសានក៏បានបដិសេធចំពោះការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងអង្គការសិទ្ធិមនុស្សនានាជុំវិញបញ្ហានៃភាពមិនប្រក្រតីនៅក្នុងពន្ធនាគារដូចជាករណីអ្នកទោសថ្មីទើបនឹងចូលត្រូវអ្នកទោសចាស់វាយធ្វើបាបឬក៏សកម្មភាពផ្សេងមួយចំនួនទៀតនោះគឺមិនមានទេចំពោះការគ្រប់គ្រងពន្ធនាគារនាពេលនេះការអះអាងនេះគឺដោយសារតែមានបញ្ញត្តិដាក់ពិន័យទៅលើអ្នកទទួលខុសត្រូវពន្ធនាគារតាមខេត្តក្រុងប្រសិនបើពួកគេបានប្រព្រឹត្តខុសសូមបញ្ជាក់ថាពន្ធនាគារនៅក្នុងប្រទេសកម្ពុជាមានចំនួន27នៅទូទាំងប្រទេសនិងមានអ្នកទោសប្រមាណជាង 14,000 នាក់ក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកនៅកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានឲ្យមានការប្រុងប្រយ័ត្នសុខភាពក្នុងអំឡុងពេលដែលមានអាកាសធាតុត្រជាក់នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នក្នុងចំណោមជំងឺតាមរដូវកាលដែលជួបញឹកញាប់ក្នុងអំឡុងពេលអាកាសធាតុត្រជាក់ចន្លោះពីខែធ្នូដល់ខែមករាគឺមានជំងឺផ្លូវដង្ហើមនិងជំងឺរលាកក្រពះពោះវៀនជាដើមធនាគារអភិវឌ្ឍអាស៊ី ADB និងរដ្ឋាភិបាលអូស្ត្រាលីនឹងធ្វើការពង្រីកលទ្ធភាពទទួលបានថាមពលដែលមានលក្ខណៈសន្សំសំចៃនិងអាចជឿជាក់បានសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមទីជនបទតាមរយៈមធ្យោបាយផ្សេងៗក្នុងនោះរួមមានតាមរយៈការផ្សព្វផ្សាយពីចង្ក្រានពិសេសនៅក្នុងខេត្តស្វាយរៀងនិងកំពង់ចាមជាដើមចង្ក្រានពិសេសមានប្រយោជន៍នៅក្នុងការកាត់បន្ថយការប្រើប្រាស់អុសតិចជាងមុនដូច្នេះវានឹងកាត់បន្ថយការបំភាយឧស្ម័នកាបូនិកបាន 4,400 តោនជារៀងរាល់ឆ្នាំនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍអាស៊ី ADB ចេញផ្សាយនៅថ្ងៃទី5ធ្នូនេះយោងតាមសេចក្តីប្រកាសព័ត៌មានដដែលឲ្យដឹងថាលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជានិងលោកនាយករដ្ឋរបស់ ADB ប្រចាំប្រទេសកម្ពុជានៅថ្ងៃនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្បទានឥតសំណងនៃគម្រោងថាមពលជនបទគម្រោងនេះត្រូវបានរៀបចំឡើងស្របទៅតាមតម្រូវការរបស់វិស័យថាមពលហើយវានឹងឆ្លើយតបចំពោះតម្រូវការបន្ទាន់ផ្នែកអគ្គិសនីភាវូបនីយកម្មជនបទដែលមានសារៈសំខាន់យ៉ាងខ្លាំងចំពោះការកាត់បន្ថយភាពក្រីក្រក៏ដូចជាលើកកម្ពស់ជីវភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋជនបទរហូតមកដល់ថ្ងៃប្រហ័សនេះក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard បានធ្វើការផ្លាស់ប្តូរគម្រោងតម្លៃហៅទូរស័ព្ទចេញរបស់ខ្លួនសម្រាប់អតិថិជនដែលផ្អែកទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ខណៈដែលក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទ Smart បានអនុវត្តសេចក្តីប្រកាសនេះរបស់ខ្លួនកាលពីថ្ងៃពុធម្សិលមិញដល់អតិថិជនគឹមយុទ្ធនារាយការណ៍ពីស្ដារក្រុមហ៊ុនទូរស័ព្ទចល័តធំៗចំនួន2នៅក្នុងប្រទេសកម្ពុជាបានធ្វើសេចក្តីប្រកាសជូនដំណឹងដល់អតិថិជនរបស់ខ្លួនជាបន្តបន្ទាប់អំពីការកែប្រែតម្លៃអត្រាហៅចេញក្នុងការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទការកែប្រែអត្រាតម្លៃហៅទូរស័ព្ទរបស់ក្រុមហ៊ុនទាំងនេះដោយយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីស្តីអំពីការកំណត់អត្រាតម្លៃអបបរមាលើការហៅទូរស័ព្ទដែលបានដាក់ចេញឲ្យក្រុមហ៊ុនទូរស័ព្ទទាំងអស់អនុវត្តកាលពីថ្ងៃទី28វិច្ឆិកាកន្លងទៅនេះ
សេចក្តីប្រកាសបានដាក់កំណត់លើក្រុមហ៊ុនទូរស័ព្ទចល័តទាំងអស់ចំពោះអត្រាតម្លៃអបបរមាសម្រាប់ការហៅចេញក្នុងប្រព័ន្ធត្រឹមតែ 4.5 សេនក្នុង1នាទីនិង 5.95 សេនក្នុង1នាទីសម្រាប់ការហៅទូរស័ព្ទចេញទៅក្រៅប្រព័ន្ធសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីបានលើកឡើងថាការយកតម្លៃហៅទូរស័ព្ទចេញក្នុង1នាទីជាធម្មតាឡើងវិញដើម្បីជាការគោរពដល់បទបញ្ញត្តិរបស់ក្រសួងនិងជាការការពារកុំឲ្យមានការបាត់បង់ក្រុមហ៊ុនវិនិយោគលើប្រព័ន្ធទូរស័ព្ទនៅថ្ងៃនេះតាមរយៈការផ្ញើសារតាមទូរស័ព្ទដៃនិងសេចក្តីជូនដំណឹងទៅកាន់អតិថិជនរបស់ខ្លួនក្រុមហ៊ុនទូរស័ព្ទ Cellcard បានប្រកាសថាខ្លួនចាប់ផ្ដើមធ្វើការកែតម្រូវលើគម្រោងតម្លៃនិងការផ្ដល់ជូនកម្មវិធីពិសេសៗទាំងអស់ចាប់ពីថ្ងៃទី 5 ខែធ្នូនេះតទៅក្រុមហ៊ុនបានឲ្យដឹងថាអត្រាតម្លៃគម្រោង Cellcard ធម្មតាគឺតម្លៃ 7 សេនក្នុង1នាទីនិង 8 សេនសម្រាប់ការហៅចេញក្រៅប្រព័ន្ធក្រុមហ៊ុនប្រកាសថាគម្រោង Cellcard HG នឹងមិនអាចបន្តផ្ដល់ជូនការហៅទូរស័ព្ទដោយឥតគិតថ្លៃក្នុងប្រព័ន្ធបានទេតែនឹងបន្ថែមការផ្ដល់ជូនឥតគិតថ្លៃទៅលើចំនួនទិន្នន័យការប្រើប្រាស់អ៊ីនធឺណិតច្រើនជាងមុនចំណែកក្រុមហ៊ុនទូរស័ព្ទ Smart កាលពីថ្ងៃពុធម្សិលមិញបានប្រកាសថាក្រុមហ៊ុនខ្លួនបានធ្វើការផ្លាស់ប្ដូរកម្មវិធីហៅទូរស័ព្ទមួយចំនួនដោយយកតាមតម្លៃកំណត់របស់ក្រសួងចាប់ពីថ្ងៃទី 4 ខែធ្នូក្រុមហ៊ុនទូរស័ព្ទ Smart បានឲ្យដឹងថាកម្មវិធីដូរលុយអតិថិជន Smart នៅតែអាចបន្តដូរបានដដែលតែប្រើប្រាស់បានសម្រាប់តែការផ្ញើសារក្នុងប្រព័ន្ធនិងប្រើប្រាស់អ៊ីនធឺណិតប៉ុណ្ណោះយ៉ាងណាក៏ដោយការប្រកាសកែប្រែអត្រាតម្លៃហៅចេញទូរស័ព្ទរបស់ក្រុមហ៊ុនទូរស័ព្ទតាមរយៈសេចក្តីជូនដំណឹងរបស់ក្រសួងប្រៃសណីនេះបានទទួលរងការរិះគន់យ៉ាងខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ថាបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខណៈដែលតម្លៃប្រព័ន្ធសេវាទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាត្រូវបានក្រមនៃវិភាគសេដ្ឋកិច្ចយល់ឃើញថានៅមានតម្លៃថ្លៃជាងប្រទេសជិតខាងនោះនៅថ្ងៃទី 5 ធ្នូនេះបណ្ដាញអង្គការក្រៅរដ្ឋាភិបាលបានផ្ដើមសិក្ខាសាលារយៈពេល 2 ថ្ងៃស្ដីពីបញ្ហាប្រឈមនិងកាលានុវត្តភាពនៃការអភិវឌ្ឍបៃតងសិក្ខាសាលាថ្នាក់ជាតិដែលត្រូវរៀបចំធ្វើនៅសន្តាគារកម្ពុជាយ៉ាងណាមានការចូលរួមពីតំណាងក្រសួងពាក់ព័ន្ធជាច្រើនដៃគូអភិវឌ្ឍសង្គមស៊ីវិលជាតិនិងអន្តរជាតិវិស័យឯកជននិងគ្រឹះស្ថានសិក្សាជាដើមសិក្ខាសាលានេះមានគោលបំណងទី 1 ជំរុញការយល់ដឹងនិងកសាងសមត្ថភាពរបស់មន្ត្រីរដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធអំពីក្របខ័ណ្ឌនិងផែនការយុទ្ធសាស្ត្រស្ដីអំពីការអភិវឌ្ឍបៃតងនៅកម្ពុជាទី 2 ចែករំលែកបទពិសោធន៍និងមេរៀនដែលទទួលបានពីការអនុវត្តគម្រោងដែលត្រូវបានចាត់ទុកជាគម្រោងអភិវឌ្ឍបៃតងនៅកម្ពុជានិងទី 3 គឺការព្រួយផ្ដើមការពិភាក្សាអំពីទស្សនៈរបស់ភាគីពាក់ព័ន្ធស្ដីពីការអភិវឌ្ឍបៃតងយើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយពីការបើកសម្ពោធស្នាក់ការមូលនិធិបៃតងនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃពុធម្សិលមិញនេះមូលនិធិបៃតងដើម្បីអាកាសធាតុដែលជាមូលនិធិរបស់អង្គការសហប្រជាជាតិបានបើកសម្ពោធទីស្នាក់ការរបស់ខ្លួននៅក្នុងក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទិសដៅនៃមូលនិធិគឺដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងជួយឧបត្ថម្ភគម្រោងការពារប្រជាជននៃបណ្ដាប្រទេសក្រីក្រនានាប៉ុន្តែនៅថ្ងៃបើកសម្ពោធថ្ងៃពុធម្សិលមិញនោះមូលនិធិបៃតងស្ទើរតែគ្មានប្រាក់ក្នុងហោប៉ៅខ្លួនទាល់តែសោះរាយការណ៍លម្អិតដោយព្រំសឿនសូលីណានៅថ្ងៃពុធម្សិលមិញនេះមូលនិធិបៃតងនៃអង្គការសហប្រជាជាតិដែលមានទិសដៅប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុបានបើកសម្ពោធទីស្នាក់ការការងាររបស់ខ្លួននៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងប៉ុន្តែដំណើរការងារប្រហែលជាមិនទាន់អាចបានចាប់ផ្ដើមមុនត្រីមាសទី 2 ឆ្នាំ 2014 ខាងមុខនោះទេនៅថ្ងៃសម្ពោធទីស្នាក់ការម្សិលមិញនេះមូលនិធិបៃតងនៅមិនទាន់មានថវិកាគ្រប់គ្រាន់នៅឡើយតាមធម្មតារហូតដល់ឆ្នាំ 2020 ប្រទេសអភិវឌ្ឍន៍នានាធ្លាប់បានរំពឹងថាត្រូវរួមគ្នាផ្ដល់ថវិកាឲ្យបាន $100,000 លានគឺស្មើនឹងប្រមាណ $74,000 លានជួយដល់មូលនិធិបៃតងតែដោយសារតែរងនៅវិបត្តិសេដ្ឋកិច្ចប្រទេសអភិវឌ្ឍន៍ទាំងនេះមិនបានផ្ដល់ថវិកាគ្រប់ចំនួនតាមការសន្យារបស់ខ្លួនឡើយនៅពេលនេះមូលនិធិបៃតងមានតែប្រាក់ប្រមាណ $40 លានដែលកូរ៉េខាងត្បូងបានផ្ដល់ឲ្យតែប៉ុណ្ណោះគួររំលឹកថាមូលនិធិបៃតងរបស់អង្គការសហប្រជាជាតិបានចាប់កំណើតឡើងកាលពីឆ្នាំ 2010 ក្នុងទិសដៅកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់និងជួយឧបត្ថម្ភគម្រោងការពារប្រជាជនបណ្ដាប្រទេសក្រីក្រនានាដែលរងគ្រោះដោយសារការប្រែប្រួលអាកាសធាតុបែបយ៉ាងការឡើងកម្ពស់ទឹកសមុទ្រឬក៏គ្រោះរាំងស្ងួតដែលបន្តត្រាំត្រែងបង្កផលវិបាកដល់ការបង្កើនផលដំណាំជាដើមកាសែតអូស្ត្រាលីនៅថ្ងៃប្រហ័សនេះបានឲ្យដឹងថាយុវជន Edward Snowden ដែលអាមេរិកកំពុងតាមចាប់ខ្លួននេះអាចមានទិន្នន័យសំខាន់ប្រមាណជា 20,000 ឯកសាររបស់អូស្ត្រាលីឯកសារទាំងនោះបានធ្វើឲ្យរដ្ឋាភិបាលក្រុងកង់បេរ៉ាឈឺក្បាលនិងធ្វើឲ្យទំនាក់ទំនងរវាងអូស្ត្រាលីនិងបរទេសកំពុងមានបញ្ហាល្អក់កក
ដែលឡែកនិយាយអំពីពាណិជ្ជកម្មអូស្ត្រាលីវិញរដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃប្រហ័សនេះបានប្រកាសថាខ្លួនបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងកូរ៉េខាងត្បូងបន្ទាប់ពីការចរចាអស់រយៈពេល4ឆ្នាំកូរ៉េខាងត្បូងគឺជាទីផ្សារនាំចេញធំទី3របស់ប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីតូនីអាបតបាននិយាយថាកិច្ចព្រមព្រៀងនេះនឹងកាត់ចោលថ្លៃពន្ធរហូតដល់ទៅ 3% លើទំនិញកសិកម្មដូចជាសាច់ទឹកដោះគោស្រូវសាលីនិងស្ករជាដើមលោកអាបតបាននិយាយទៀតថាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះនឹងធ្វើឲ្យសេដ្ឋកិច្ចកើនឡើងខ្ពស់និងផ្ដល់ការងារបន្ថែមជាច្រើនទៀតដល់ប្រជាជនអូស្ត្រាលីសូមបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីរវាងកូរ៉េខាងត្បូងនិងអូស្ត្រាលីបានកើនដល់ចំនួនទឹកប្រាក់ $29,000 លានក្នុងឆ្នាំ 2012 នៅប្រទេសអ៊ុយក្រែនថ្ងៃពុធម្សិលមិញនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែនមីកូឡាអាហ្សារ៉ូវបានប្រកាសគម្រាមក្រុមបាតុករថានឹងប្តឹងពួកគេតាមផ្លូវច្បាប់អាជ្ញាធរកំពុងតាមចាប់ក្រុមបាតុករដែលបានរំលោភច្បាប់ហើយមហាអាយកាបានសុំឲ្យសាកលវិទ្យាល័យអ៊ុយក្រែនផ្ដល់ឈ្មោះនិស្សិតដែលបានចូលរួមបាតុកម្មគួររំលឹកថាអ៊ុយក្រែនកំពុងជួបវិបត្តិក្រោយពេលដែលរដ្ឋាភិបាលបានផ្អាកចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបកាលពីថ្ងៃទី21វិច្ឆិកាកន្លងទៅនោះបានធ្វើឲ្យប្រជាជនងើបធ្វើបាតុកម្មជំទាស់យើងស្ដាប់ព្រំសិនសូលេណានៅអ៊ុយក្រែនថ្ងៃពុធម្សិលមិញនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែននីកូឡាអាហ្សារ៉ូវបានគម្រាមក្រុមបាតុករថានឹងប្តឹងពួកគេតាមផ្លូវច្បាប់លោកអាហ្សារ៉ូវបានប្រកាសទៅក្រុមបាតុករថាមេដឹកនាំរបស់ពួកគេបានជំរុញឲ្យពួកគេបង្កបទឧក្រិដ្ឋតែមេដឹកនាំទាំងនេះនឹងកិច្ចចេញពីសំណាញ់ច្បាប់តាមរយៈអភ័យឯកសិទ្ធិដែលពួកគេមាននៅក្នុងសភាដូច្នេះក្រុមបាតុករនឹងគ្មានមធ្យោបាយអ្វីការពារខ្លួននោះឡើយគួររំលឹកថាកាលពីថ្ងៃ21វិច្ឆិកាកន្លងទៅក្រោមសម្ពាធរបស់រុស្ស៊ីរដ្ឋាភិបាលអ៊ុយក្រែនបានផ្អាកការចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបប្រជាជនបានងើបធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលឆ្លៀតពេលនោះដែរក្រុមប្រឆាំងក៏បានធ្វើសកម្មភាពទាមទារឲ្យប្រធានាធិបតី Viktor Yanukovych ចុះពីតំណែងមហាអាយកាអ៊ុយក្រែនបានសុំឲ្យសាកលវិទ្យាល័យអ៊ុយក្រែនផ្ដល់ព័ត៌មានពីនិស្សិតនិងសាស្ត្រាចារ្យដែលបានអវត្តមាននៅក្នុងម៉ោងសិក្សាគិតចាប់ពីថ្ងៃ29វិច្ឆិការហូតដល់ថ្ងៃ2ធ្នូព្រោះពួកគេអាចនឹងចូលរួមធ្វើបាតកម្មមហាអាយកាអ៊ុយក្រែនក៏បានទាមទារឈ្មោះអ្នកដែលញុះញង់ឲ្យនិស្សិតធ្វើសកម្មភាពបាតកម្មផងដែរកាលពីថ្ងៃច័ន្ទមនុស្ស9នាក់ត្រូវបានជាប់ឃុំបណ្ដោះអាសន្នសម្រាប់រយៈពេល2ខែយោងតាមក្រុមប្រឆាំងក្នុងចំណោមពួកគេទាំងនោះក៏មានអ្នកសារព័ត៌មានផងដែរភរិយាជនសង្ស័យទាំងនេះបានប្រាប់ទូរទស្សន៍ថាស្វាមីពួកគេមិនបានចូលរួមបះបោរក្នុងបាតកម្មនោះទេប៉ុន្តែត្រូវប៉ូលីសវាយដំយ៉ាងធ្ងន់ធ្ងរដោយឡែកយោងតាមរដ្ឋអាជ្ញាអ៊ុយក្រែនមួយរូបក្នុងបាតកម្មកន្លងមកមានសកម្មភាពរំលោភច្បាប់ជាច្រើនបានកើតឡើងបែបយ៉ាងបាតកោបានចូលទៅកាន់កាប់សាលាក្រុងនិងទីស្នាក់ការរដ្ឋាភិបាលហើយថែមទាំងបានអំពាវនាវឲ្យវាយលុកផ្នែករដ្ឋបាលប្រធានាធិបតីទៀតផងប៉ុន្តែសម្រាប់រដ្ឋអាជ្ញាអ៊ុយក្រែនសកម្មភាពទាំងនេះគឺដាច់ដោយឡែកពីក្រុមបាតកោដែលធ្វើការតវ៉ាបែបសន្តិវិធីបណ្ដាប្រទេសអូតង់បានថ្កោលទោសការបង្ក្រាបបាតកម្មធ្វើឡើងដោយក្រុមប៉ូលីសអ៊ុយក្រែនក្នុងពេលកន្លងមកប៉ុន្តែរុស្ស៊ីបានរិះគន់ការថ្កោលទោសរបស់អង្គការអូតង់ដោយបរិហាថាអង្គការអូតង់លូកដៃចូលក្នុងកិច្ចការផ្ទៃក្នុងអ៊ុយក្រែនតាក់ទងនឹងវិបត្តិនៅអ៊ុយក្រែនមេដឹកនាំបច្ចិមប្រទេសបានបង្ហាញពីការគាំទ្រចំពោះការទាមទាររបស់គណៈបកប្រឆាំងអ៊ុយក្រែនខណៈដែលក្រុមបាតកោយ៉ាងច្រើនកកបាននាំគ្នាតវ៉ានៅក្នុងទីក្រុងគៀវបន្ទាប់ពីរដ្ឋាភិបាលរបស់អ៊ុយក្រែនបានបដិសេធមិនចូលរួមកិច្ចពិភាក្សារបស់សហភាពអឺរ៉ុបលោក John Kerry រដ្ឋលេខាធិការរបស់សហរដ្ឋអាមេរិកបាននិយាយកាលពីថ្ងៃពុធម្សិលមិញថាប្រជាជនអ៊ុយក្រែនគឺមានសិទ្ធិជ្រើសរើសពីអនាគតរបស់ពួកគេដោយមិនមានការគៀបសង្កត់ពីបណ្ដាប្រទេសខាងក្រៅឡើយវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ទស្សនៈសារព័ត៌មានកម្ពុជាដែលរៀបចំជូនដោយញឹមសុផលបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អឹមណាវិនថ្ងៃនេះណាវិននឹងធ្វើសេចក្តីរាយការណ៍ថាក្បួនធម្មយាត្រាចូលក្រុងពីខេត្តទាំង5ដំណើរការរលូនបើទោះបីជាមានការរំខានខ្លះៗក៏ដោយនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកថ្ងៃនេះលោកអ្នកនឹងបានស្ដាប់អៀងសុកមិញអត្ថាធិប្បាយអំពីតើព្រំដែនអឺរ៉ុបនិងសហភាពអឺរ៉ុបនៅឯណា
បន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ប៉ែនបូណានឹងបកស្រាយជូនលោកអ្នកស្ដាប់ថាកង្វះសន្តិភាពផ្លូវចិត្តធ្វើឲ្យសង្គមខ្មែរគ្មានសន្តិភាពពិតប្រាកដនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយ Thạch Date ដែលនឹងលើកឡើងអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលទេសនាសារព័ត៌មាននៅថ្ងៃប្រហ័ននេះតើកាសែតបានផ្ដោតសារៈសំខាន់ទៅលើប្រធានរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ញឹមសុផលកាសែតរស្មីកម្ពុជាចេញផ្សាយនៅថ្ងៃប្រហ័ននេះក្រៅពីបង្ហាញរូបភាពកំភ្លើងខ្លីនិងក្រប7គ្រាប់ដោយមានដាក់អក្សរថាលោកកឹមសុខាទទួលរងការគំរាមបាញ់សម្លាប់ពីអ្នកលេង Facebook ដែលបានប្រើ account คล้ายៗថាជាមន្ត្រីប៉ូលីសមួយរូបនោះកាសែតបានលើកយកព័ត៌មានស្ដីពីការប្រើប្រាស់ទូរស័ព្ទដៃមកចុះផ្សាយដោយដាក់ចំណងជើងធំៗជាងគេនៅទំព័រមុខថាថ្ងៃទី6ខែធ្នូក្រុមហ៊ុនទូរស័ព្ទទាំងអស់ត្រូវបញ្ឈប់ការផ្ដល់លុយបន្ថែមដល់អតិថិជនការដែលកាសែតលើកយកប្រធានបទនេះមកផ្សាយមុនគេគឺដោយសារតែការប្រើប្រាស់ទូរស័ព្ទដៃក្នុងប្រទេសកម្ពុជាមានការប្រឈមជាច្រើនទាំងក្រុមហ៊ុននិងអតិថិជនអ្នកប្រើប្រាស់នាពេលកន្លងមកយោងតាមសចនរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី21វិច្ឆិកាឆ្នាំ2013ដែលបានផ្សាយក្នុងរស្មីកម្ពុជាដោយបានកំណត់តាមសេចក្តីប្រកាសក្រសួងប្រៃសណីយ៍និងក្រសួងហិរញ្ញវត្ថុបង្គាប់ឲ្យក្រុមហ៊ុនទូរស័ព្ទចល័តទាំងអស់ត្រូវយកថ្លៃក្នុងប្រព័ន្ធទាបបំផុត 4.5 សេនក្នុង1នាទីនិងហៅក្រៅប្រព័ន្ធទាបបំផុត 5.95 សេនក្នុង1នាទីអ្នកនាំពាក្យបញ្ញត្តិការទូរគមនាគមន៍លោកឡាយម៉ារ៉ូបានប្រាប់កាសែតរស្មីកម្ពុជាថាការដែលកំណត់ឲ្យក្រុមហ៊ុនចល័តទាំង9នៅកម្ពុជាអនុវត្តការយកថ្លៃតាមការកំណត់ខាងលើរបស់រដ្ឋាភិបាលពីព្រោះកន្លងមករដ្ឋបានបាត់បង់ចំណូលដោយសារតែក្រុមហ៊ុនមួយចំនួនយកតម្លៃហៅចេញទាបពេកនិងបណ្ដាលឲ្យក្រុមហ៊ុនខ្លះដួលរលំកាសែតក៏បានរំលឹកដែរកាលពីថ្ងៃទី26ខែមេសាកន្លងទៅនេះការកំណត់របស់ក្រសួងប្រៃសណីយ៍ឲ្យក្រុមហ៊ុនទូរស័ព្ទដែលមានការប្រើប្រាស់ជាង19លានស៊ីមកាតនោះបញ្ឈប់ការបញ្ចុះតម្លៃហៅចេញទាបនេះម្ដងហើយក៏ប៉ុន្តែមានការប្រឆាំងតវ៉ាពីអ្នកប្រើប្រាស់ងាកទៅមើលកាសែតភ្នំពេញប៉ុស្តិ៍ចេញផ្សាយនៅថ្ងៃនេះវិញទាំងទំព័រមុខនិងទំព័រក្នុងរបស់កាសែតមិនមានការផ្សាយរឿងនយោបាយដោយសពមួយដងឡើយគឺសុទ្ធសឹងជារឿងសង្គមទាំងអស់ហេតុនេះហើយទើបកាសែតលើកយករឿងស្មុំកូនមករំលឹកឡើងវិញដោយដាក់ចំណងជើងថាបំរាមស្មុំកូនចិញ្ចឹមឆ្លងដែននឹងបញ្ចប់ក្នុងពេលឆាប់ៗនេះតាមរយៈចំណងជើងនេះកាសែតសរសេរថាក្នុងប្រទេសដែលមានប្រជាជនតែ 38% ប៉ុណ្ណោះមានសម្បត្តិកំណើតក្រសួងយុតិធម៌និងក្រសួងសង្គមកិច្ចចង់អនុវត្តនិងគ្រប់គ្រងការស្មុំកូនឲ្យកាន់តែប្រសើរភ្នំពេញប៉ុស្តិ៍បានលើកយកសិក្ខាសាលាស្ដីអំពីការស្មុំកូនមករៀបរាប់បន្តថាការផ្អាកការស្មុំកូនបានកំហិតចាប់តាំងពីឆ្នាំ2009មកដោយសារពង្រៀងច្បាប់នៅមានការខ្វះខាតការត្រួតពិនិត្យត្រឹមត្រូវលោកនឹមថោតរដ្ឋលេខាធិការក្រសួងសង្គមកិច្ចត្រូវកាសែតស្រង់សម្ដីថាការផ្អាកការសុំកូននៅក្នុងប្រទេសកម្ពុជាប្រៀបបានទៅនឹងគោលនយោបាយធានារ៉ាប់រងសម្រាប់កុមារកម្ពុជាដែលត្រូវការឪពុកម្ដាយសុំយកទៅចិញ្ចឹមអីចឹងដែរជាមួយរូបថតកូនក្មេងតូចៗផងនោះកាសែតបន្តថាអង្គសិក្ខាសាលាបានលើកពីការព្រួយបារម្ភអំពីការជួញដូរកុមារខណៈដែលមានការបើកការស្មុំកូនឡើងវិញនៅមិនទាន់ប្រាកដបញ្ជានៅឡើយជាមួយគ្នានេះកាសែតកោះសន្តិភាពក៏បានលើកយកប្រធានបទនៃការស្មុំកូនមកនិយាយដែរដោយដាក់ចំណងជើងថាកិច្ចពិគ្រោះយោបល់ថ្នាក់ជាតិជុំវិញការស្មុំកូនមន្ត្រីរដ្ឋាភិបាលថាឆ្នាំ2014ឲ្យមានការសុំកូនចិញ្ចឹមឡើងវិញកាសែតឲ្យដឹងថាមន្ត្រីរដ្ឋាភិបាលពន្យល់ឲ្យដឹងថានៅឆ្នាំ2014ខាងមុខនឹងមានការអនុញ្ញាតឲ្យសុំកូនទៅចិញ្ចឹមឡើងវិញហើយពេលនេះកំពុងរៀបចំលិខិតបទដ្ឋានគតិយុត្តចាំបាច់នានាដើម្បីឲ្យច្បាប់សុំកូនអាចអនុវត្តទៅបាននៅថ្ងៃនេះដែរកាសែត The Cambodia Daily បានលើកយករូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកស្រីគូស៊ីលៀនប្រធានសមាគមមិត្តភាពចិនកម្ពុជាដាំកូនឈើរួមគ្នានៅក្នុងវិមានសន្តិភាពមកចុះផ្សាយនៅទំព័រមុខក៏ប៉ុន្តែចំណងជើងដែលមានការចាប់អារម្មណ៍ខ្លាំងនោះគឺមិនតាក់ទងទៅនឹងរូបថតនៅទំព័រមុខនោះទេ Cambodia Daily បានឡើងចំណងជើងថារដ្ឋាភិបាលវិលទៅរករបៀបដឹកនាំចាស់ទោះបានសន្យាធ្វើកំណែតម្រង់ជាមួយនឹងចំណងជើងដូចនេះកាសែតបានរំលឹកពីសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស៊ីពេល6ម៉ោងកាលពីខែកញ្ញាមកនិយាយឡើងវិញដោយលោកនាយករដ្ឋមន្ត្រីបានសន្យាថា
ថានឹងមានការកែតម្រង់ច្រើនជាងមុនក្នុងអាណត្តិទី5នេះ Cambodia Daily ដែលជាកាសែតតូចចូលចិត្តផ្សាយរឿងវែងៗបានរៀបរាប់ពីអ្វីដែលជាចំណុចសំខាន់ៗរបស់ប្រមុខរដ្ឋាភិបាលខ្មែរដែលបានលើកឡើងកន្លងមកក៏ប៉ុន្តែកាសែតសរសេរបន្តថាមានសញ្ញានៃការកែតម្រង់បន្តិចបន្តួចដោយលើកពីហេតុផលពីវប្បធម៌និទានភាពដូចជាករណីឈូបណ្ឌិតការកាប់ឈើនៅរដ្ឋនគិរីការបាត់ប្រាក់ជំនួយនៅក្រសួងសុខាភិបាលការលក់សិទ្ធិចុះបញ្ជីនាវាជាតិឲ្យទៅក្រុមហ៊ុនឯកជនលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីត្រូវកាសែតស្រង់សម្ដីថាកម្មវិធីកំណែតម្រង់គឺនិយាយអំពីការផ្លាស់ប្ដូរគំនិតរបស់មនុស្សដូចជាគ្រឿងអេឡិចត្រូនិកនិងម៉ាស៊ីនកុំព្យូទ័រដែរបន្ថែមពីនេះ Cambodia Daily បានលើកយករាល់កំហុសឆ្គងដែលជាការសន្យារបស់រដ្ឋាភិបាលទាំងកាលពីឆ្នាំមុនក៏ដូចជាពេលថ្មីនេះក្នុងការបដិញ្ញាចិត្តឲ្យមានការកែតម្រង់ដែលមើលទៅមិនមានប្រសិទ្ធភាពដូចជាការតាំងចិត្តដោយឡែកកាសែតកម្ពុជាថ្មីចេញផ្សាយនៅថ្ងៃនេះវិញកាសែតក៏បានផ្សាយពីសកម្មភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងលោកស្រីគួស៊ីលៀនប្រធានសមាគមមិត្តភាពចិនអាស៊ាននិងប្រធានសមាគមមិត្តភាពចិនកម្ពុជាដែលមានបង្ហាញរូបភាពលោកនាយករដ្ឋមន្ត្រីធំនៅលើទំព័រមុខដែលបានដាំកូនឈើជានិមិត្តរូបជាមួយនឹងមន្ត្រីជាន់ខ្ពស់ចិនក្រៅពីនេះកម្ពុជាថ្មីបានផ្សាយពីបញ្ហានានារាប់សិបប្រធានបទទៀតដែលបានកើតឡើងប្រចាំថ្ងៃក្នុងសង្គមកម្ពុជាព័ត៌មានថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង AS អរគុណសផលដែលបានរៀបចំទស្សនៈសារព័ត៌មានសម្រាប់ថ្ងៃប្រហ័ននេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ផ្ដើមពីថ្ងៃទី1ធ្នូមកដល់ថ្ងៃនេះមានរយៈពេល5ថ្ងៃហើយដែលក្បួនធម្មយាត្រាទាំង5ខេត្តរបស់អង្គការសង្គមស៊ីវិលបានធ្វើដំណើរឆ្ពោះមកកាន់រាជធានីភ្នំពេញក្រុមសកម្មជនសិទ្ធិមនុស្សអះអាងថាប៉ុន្មានថ្ងៃមកនេះក្បួនធម្មយាត្រាឬសិទ្ធិយាត្រាបានដំណើរការដោយរលូនបើទោះបីជាអ្នកចូលរួមខ្លះបានជួបប្រទះផ្នែកសុខភាពនិងមានការរំខានពីអាជ្ញាធរតាមតំបន់ខ្លះយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលសង្ឃឹមថាក្បួនធម្មយាត្រាទាំង5នឹងចូលមកដល់ភ្នំពេញតាមកាលកំណត់នៅព្រឹកថ្ងៃទី10ធ្នូដើម្បីចូលរួមទិវាសិទ្ធិមនុស្សជាមួយពិភពលោកនៅមុខវិមានរដ្ឋសភាយើងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់អឹមណាវិនផ្លូវដែលដើរគឺមាន5ខ្សែទី1គឺចាប់ផ្ដើមពីស្រុកចាំត្រាឆ្ពោះមកទីក្រុងភ្នំពេញហើយខ្សែផ្លូវទី2គឺពីទីរួមខេត្តកំពតឆ្ពោះមកទីក្រុងភ្នំពេញតាមទៅជាទី3ខ្សែទី3គឺពីឃុំអងលះស្រុកកំពតឆ្ពោះមកទីក្រុងភ្នំពេញតាមផ្លូវជាតិទី4ខ្សែទី4គឺផ្លូវជាតិទី5ចាប់ពីទីរួមខេត្តពោធិ៍សាត់ឆ្ពោះមកទីក្រុងភ្នំពេញនិងខ្សែទី5គឺពីទីរួមខេត្តកំពង់ធំឆ្ពោះមកទីក្រុងភ្នំពេញបើគិតត្រឹមថ្ងៃទី5ធ្នូនេះគឺមានរយៈពេល5ថ្ងៃមកហើយដែលសកម្មជនសិទ្ធិមនុស្សប្រជាពលរដ្ឋមកពីសហគមន៍នានាព្រះសង្ឃបាននិមន្តដើរធម្មយាត្រាឬសិទ្ធិយាត្រាចេញពីចំណុចផ្សេងៗគ្នានៃខេត្តទាំង5ដែលរៀបរាប់ដោយលោកអមសំអាតមុននេះលោកអមសំអាតប្រធានក្រុមបច្ចេកទេសស៊ើបអង្កេតសិទ្ធិមនុស្សនៃអង្គការលីកាដូនឹងដែលបានចូលរួមដង្ហែក្បួនជាមួយក្រុមធម្មយាត្រាចេញពីស្រុកអមលៀងខេត្តកំពង់ស្ពឺដែលនោះបានក្តាប់ព័ត៌មានជារួមថាដំណើរថ្មើរជើងរបស់អ្នកស្រឡាញ់សិទ្ធិមនុស្សទាំង5គោលដៅបានដំណើរការទៅដោយរលូនបើទោះបីជាមានការរំខានឬមិនយល់ពីគោលបំណងនៃធម្មយាត្រានេះពីសំណាក់អាជ្ញាធរនិងសមត្ថកិច្ចនៅចំណុចខ្លះដែលក្បួនឆ្លងកាត់យ៉ាងណាក្តីគឺអត់មានបញ្ហាហើយគាត់ជួបប្រទះកាន់ថាឈឺកាត់ដោយសារបណ្ដាក្រៅកម្ដៅថ្ងៃហើយដើរឆ្ងាយអញ្ចឹងមានឈឺនៅអីតិចតួចតាមផ្លូវអញ្ចឹងណាហើយអ្នកមានឧបសគ្គខ្លះកន្លែងផ្លូវជាតិខ្លះវត្តដែលយើងគ្រោងសម្រាប់អញ្ចឹងគឺគាត់មិនអនុញ្ញាតឲ្យអ្នកវិញទៅយើងពិបាកអស់កន្លែងថ្មីបើតាមសកម្មជនសិទ្ធិមនុស្សខាងលើធម្មយាត្រាដើម្បីអបអរថ្ងៃសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនេះនឹងមកដល់គោលដៅតាមការគ្រោងទុករបស់បណ្ដាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សជាច្រើនស្ថាប័នគ្រោងថានឹងជួបជុំគ្នានៅមុខវិមានរដ្ឋសភានៅព្រឹកថ្ងៃទី10ធ្នូដើម្បីប្រារព្ធទិវាសិទ្ធិមនុស្សជាមួយពិភពលោកក្រោមប្រធានបទថាមានសិទ្ធិមានយុត្តិធម៌អញ្ចឹងគោលបំណងសំខាន់គឺឲ្យយល់ដឹងអំពីការគោរពសិទ្ធិមនុស្សយើងដាក់ចូលរដ្ឋសភាយើងមានការប្រារព្ធពិធី10ធ្នូនៅទីនោះផ្ទាល់តែម្ដងហើយមានការសម្ដែងមតិទាក់ទងនឹងបញ្ហា10ធ្នូក្រុមអង្គការសង្គមស៊ីវិលក្រមឆាត់ឈ្មោះថាមិត្ត10ធ្នូនៅឆ្នាំនេះបានរៀបចំព្រឹត្តិការណ៍ប្លែកខុសពីសពដងក្នុងការចូលរួមទិវាសិទ្ធិមនុស្សអន្តរជាតិជាលើកទី1ដែលពួកគេបង្កើតឲ្យមានការដើរក្បួនក្នុងផ្លូវឆ្ងាយនិងធ្វើដំណើរចេញពីចំណុចផ្សេងគ្នាបែបនេះ
បើតាមសកម្មជនសិទ្ធិមនុស្សរៀបរាប់ឲ្យដឹងថាក្នុងមួយក្រុមពួកគេមានសកម្មជនស្នូពី60ទៅ80នាក់និងមានប្រសង់យ៉ាងតិច20អង្គក្នុងក្រុមនីមួយៗនៅតាមដងផ្លូវពួកគេត្រូវផ្សព្វផ្សាយពីគោលការណ៍សិទ្ធិមនុស្សសំខាន់ៗនិងទ្រឹស្ដីអហិង្សារបស់ធម៌ព្រះពុទ្ធហើយពួកគេទទួលមកវិញនៅអ្វីដែលជាកង្វល់ជាផលលំបាកឬជាការរំលោភសិទ្ធិមនុស្សពីប្រជាពលរដ្ឋដែលក្បួនបានឆ្លងកាត់បើតាមអ្នករៀបចំកម្មវិធីនិយាយថាក្រុមនីមួយៗមានកាន់នៅដើមឈើឬដើមផ្កាដើម្បីឲ្យប្រជាពលរដ្ឋនៅតាមដងផ្លូវសរសេរពីទុកកង្វល់របស់ពួកគេទៅលើក្រដាសហើយយកក្រដាសនោះមកភ្ជាប់នឹងដើមឈើឬដើមផ្កានោះកំឡុងពេលដែរមានការស្រាយឃោសនាតាមទាក់ទងនឹងប្រធានបទនឹងទាក់ទងនឹងការគ្រប់គ្រងនោះហើយបំណងនេះដែរហ្នឹងគឺប្រជាពលរដ្ឋដែលលោកមានបញ្ហាលោកអាចយកបញ្ហាហ្នឹងពីព្រោះគេមានដើមឈើជាតំណាងមួយមានបញ្ហាលោកសរសេរហើយយកទៅដាក់នៅនឹងពួកនៅដើមឈើហ្នឹងណាហើយចុងក្រោយគឺយើងសរុបបញ្ហាហ្នឹងដាក់ទៅរដ្ឋសភាហើយក្នុងការដង្ហែក្បួនហ្នឹងមានប្រសងនិមន្តសូត្រធម៌បដាតាមផ្លូវចឹងទៅបាទហើយនៅពេលយប់ឬក៏ពេលកន្លែងណាសម្រាប់មួយប្រសងអាចទៅសម្ដែងសន្ទនាទាក់ទងនឹងសាសនានិងសិទ្ធិមនុស្សដែរពីខេត្តកំពង់ធំដែលកំពុងដឹកនាំក្បួនធម្មយាត្រាឆ្ពោះមកកាន់រាជធានីភ្នំពេញលោកវ៉ាន់ពៅប្រធានសមាគមអ្នកប្រកបរបរក្រៅប្រព័ន្ធបានឲ្យដឹងថាកំពង់កណ្ដាលនេះយើងឃើញថាមានប្រជាពលរដ្ឋចូលរួមជាង100នាក់ហើយនៅតាមក្រុមផ្លូវគាត់ចូលរួមដើរជាមួយយើងហើយព្រមទាំងប្រសងជាច្រើនអង្គថែមទៀតហើយជាងនេះទៅទៀតយើងឃើញថាមានប្រជាពលរដ្ឋនៅតាមដងផ្លូវជាច្រើនចូលរួមអបអរសាទរបង្ហាញអំពីកង្វល់ទាំងឡាយទាក់ទងទៅនឹងការរំលោភសិទ្ធិមនុស្សទាក់ទងទៅនឹងការរំលោភដីធ្លីទាក់ទងទៅនឹងការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចទាំងឡាយទាក់ទងទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់បានផ្ញើសារមកក្រុមធម្មយាត្រាសិទ្ធិយាត្រារបស់យើងយ៉ាងច្រើនរាប់រយសន្លឹកឯនោះបាទហើយមិនត្រឹមតែប៉ុណ្ណោះយើងឃើញថាសារជាច្រើនក៏មានពីប៉ូលីសផងដែរដែលគាត់បង្ហាញពីប្រាក់ខែតិចរបស់ពួកគាត់ហើយធម្មយាត្រាសិទ្ធិយាត្រាយើងគឺយើងនឹងទទួលសារតាមផ្លូវទាំងអស់នៅក្នុងពេលសម្រាប់ពេលយប់គឺយើងមានប្រសងសម្ដែងធម៌ទេសនាទាក់ទងទៅនឹងសិទ្ធិមនុស្សនិងពុទ្ធសាសនាហើយនឹងមានទំនួលចម្លើយទាក់ទងទៅនឹងសិទ្ធិមនុស្សផងដែរបាទជាការកំណត់ធម្មយាត្រានីមួយៗត្រូវដើរយ៉ាងតិច18គីឡូក្នុងមួយថ្ងៃនៅពេលយប់ពួកគេត្រូវសម្រាកតាមវត្តអារាមឬផ្ទះអ្នកស្រុកអាហាររបស់អ្នកថ្មើរជើងមួយចំនួនត្រូវបានគេត្រៀមទុកនិងមួយចំនួនទៀតត្រូវបានផ្ដល់ពីអ្នកស្រុកដែលក្បួនបានឆ្លងកាត់បើតាមសកម្មជនសិទ្ធិមនុស្សប្រជាពលរដ្ឋនៅតាមមូលដ្ឋានជាច្រើនបានចូលរួមជាមួយនឹងក្បួនធម្មយាត្រានេះនិងបានបរិច្ចាគអាហារដល់អ្នកថ្មើរជើងដោយរីករាយតែទោះជាយ៉ាងណានៅលើកំណត់ផ្លូវជាតិលេខ6ក្នុងខេត្តកំពង់ធំកាលពីយប់ថ្ងៃទី3ធ្នូនៅពេលក្បួនធម្មយាត្រាចូលទៅសម្រាកក្នុងវត្តមួយជាប់នឹងផ្លូវជាតិស្រាប់តែមានកម្លាំងសមត្ថកិច្ចមិនអនុញ្ញាតឲ្យអ្នកហែក្បួនចូលទៅសម្រាកក្នុងអារាមនោះបើតាមលោកវ៉ាន់ពៅអ្នកដឹកនាំក្បួនធម្មយាត្រាពីខេត្តកំពង់ធំមកកាន់រាជធានីភ្នំពេញបានឲ្យដឹងថាយើងឃើញថានៅល្ងាចមិញនេះម៉ោង5:00ល្ងាចមានក្រុមប្រឹក្សាស្រុកមកពីគណៈបកប្រជាជនហើយនិងមន្ត្រីសាលាស្រុកបារាយហ្នឹងបានរៀបរៀងដាក់ម៉ូតូនៅមុខខ្លោងទ្វារវត្តមិនអនុញ្ញាតឲ្យយើងចូលវត្តទេប៉ុន្តែដោយសារយើងបានរុញម៉ូតូគាត់ចេញគាត់ច្រានយើងចេញវិញច្រានចូលច្រានឡើងបន្តគ្នាប្រហែលជាកន្លះម៉ោងឯនោះហើយគាត់ក៏យើងបានរុលចូលក្នុងវត្តបានសម្រេចដល់ជោគជ័យប៉ុន្តែយើងឃើញថាឆ្លៀតក្នុងការចូលក្នុងវត្តនោះមានអាជ្ញាធរមករំខានយើងរហូតដល់ម៉ោង10យប់ឯនោះដោយសារគាត់សួររកចំនួនអ្នកចូលរួមសួរបង្ហាញគោលការណ៍មិនឲ្យយើងសូម្បីតែប្រសងសូត្រធម៌ទេសនាក៏គាត់មិនឲ្យសូត្រធម៌មិនឲ្យទេសនានៅក្នុងវត្តនោះផងដែរហើយគាត់បានយកក្មេងស្ទាវជាច្រើនអ្នកមកផឹកស៊ីនៅក្នុងវត្តដើម្បីជាការគម្រាមកំហែងទៅដល់ក្រុមធម្មយាត្រាសិទ្ធិយាត្រារបស់យើងផងបាទការរំខានបែបនេះត្រូវបានមន្ត្រីរៀបចំកម្មវិធីអះអាងថាក៏មានកើតនៅកន្លែងផ្សេងៗទៀតនោះដែរប៉ុន្តែវាមិនមែនជាឧបសគ្គសម្រាប់អ្នកការពារសិទ្ធិមនុស្សសម្រាប់គោលដៅរបស់ខ្លួនក្នុងការអបអរសាទរថ្ងៃសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនោះឡើយនៅកម្ពុជាថ្ងៃ10ធ្នូឆ្នាំ2013នេះទិវាសិទ្ធិមនុស្សត្រូវបានគេអះអាងថារៀបចំឡើងគ្រប់ភាគីក្នុងនោះខាងរដ្ឋាភិបាលក៏រៀបចំខាងគណៈបកប្រឆាំងក៏រៀបចំហើយខាងសង្គមស៊ីវិលក៏រៀបចំក្នុងទ្រង់ទ្រាយធំនិងប្លែកទៅទៀតប៉ុន្តែសួរថាព្រឹត្តិការណ៍10ធ្នូឆ្នាំនេះអាចជំរុញឬលើកកម្ពស់ការគោរពសិទ្ធិមនុស្សនៅកម្ពុជាបានកម្រិតណាគេត្រូវរងចាំមើលបន្តទៀតកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារ
ឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេអរគុណណាវិនដែលបានរៀបចំព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះស្ដីពីក្បួនធម្មយាត្រាចូលក្រុងពីខេត្តទាំង5ដំណើរការដោយរលូនបើទោះបីជាមានការរំខានខ្លះៗលោកស្រីអ្នកនាងកញ្ញាមុននឹងចូលដល់កម្មវិធីខាងមុខទៀតនាងខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបក្សសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានបកប្រឆាំងក្រុងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបកប្រឆាំងក៏ក្រុងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាបមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀតរហូតមកដល់ថ្ងៃប្រហ័ននេះក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard បានធ្វើការផ្លាស់ប្តូរគម្រោងតម្លៃហៅទូរស័ព្ទចេញរបស់ខ្លួនសម្រាប់អតិថិជនដែលផ្អែកទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ខណៈដែលក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទ Smart បានអនុវត្តសេចក្តីប្រកាសនេះកាលពីថ្ងៃពុធម្សិលមិញដល់អតិថិជនរបស់ខ្លួននៅថ្ងៃពុធម្សិលមិញនេះមូលនិធិបៃតងដើម្បីអាកាសធាតុដែលជាមូលនិធិរបស់អង្គការសហប្រជាជាតិបានបើកសម្ពោធទស្សនការរបស់ខ្លួននៅក្នុងក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទិសដៅនៃមូលនិធិគឺដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងជួយឧបត្ថម្ភគម្រោងការពារប្រជាជននៃបណ្ដាប្រទេសក្រីក្រនានាប៉ុន្តែនៅថ្ងៃបើកសម្ពោធថ្ងៃពុធម្សិលមិញនោះមូលនិធិបៃតងស្ទើរតែគ្មានប្រាក់ក្នុងហោប៉ៅខ្លួនទាល់តែសោះរដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃប្រហ័ននេះបានប្រកាសថាខ្លួនបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងកូរ៉េខាងត្បូងបន្ទាប់ពីការចរចាអស់រយៈពេល4ឆ្នាំកូរ៉េខាងត្បូងគឺជាទីផ្សារនាំចេញធំទី3របស់ប្រទេសអូស្ត្រាលីលោកអាបតនាយករដ្ឋមន្ត្រីអូស្ត្រាលីបាននិយាយថាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះនឹងធ្វើឲ្យសេដ្ឋកិច្ចកើនឡើងខ្ពស់និងផ្ដល់ការងារបន្ថែមជាច្រើនទៀតដល់ប្រជាជនអូស្ត្រាលីកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីកូរ៉េខាងត្បូងនិងអូស្ត្រាលីបានកើនដល់ចំនួនទឹកប្រាក់$29,000 លានក្នុងឆ្នាំ2012នៅប្រទេសអ៊ុយក្រែនថ្ងៃពុធម្សិលមិញនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែនមីកូឡាអាហ្សារ៉ូវបានប្រកាសគម្រាមក្រុមបាតុករថានឹងប្តឹងពួកគេតាមផ្លូវច្បាប់អាជ្ញាធរកំពុងតាមចាប់ក្រុមបាតុករដែលបានរំលោភច្បាប់ហើយមហាអាយកាបានសុំឲ្យសាកលវិទ្យាល័យអ៊ុយក្រែនផ្ដល់ឈ្មោះនិស្សិតដែលបានចូលរួមបាតុកម្មគួររំលឹកថាអ៊ុយក្រែនកំពុងជួបវិបត្តិក្រោយពេលដែលរដ្ឋាភិបាលបានផ្អាកចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបកាលពីថ្ងៃទី21វិច្ឆិកាកន្លងទៅនោះបានធ្វើឲ្យប្រជាជនងើបធ្វើបាតុកម្មជំទាស់ទេសនាព្រឹត្តិការណ៍ពិភពលោកចលនាបាតកម្មនៅអ៊ុយក្រែនមិនថយចុះទេរដ្ឋាភិបាលក៏មិនបន្ធូរដៃដែរស្ថានភាពតានតឹងនៅតែបន្តគ្របដណ្ដប់យ៉ាងខ្លាំងក្នុងទីក្រុងគៀវប្រទេសអ៊ុយក្រែនបបហេតុនៃការប្រមូលផ្ដុំធ្វើបាតកម្មគឺបណ្ដាលមកពីប្រធានាធិបតីអ៊ុយក្រែនមិនព្រមចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយសហភាពអឺរ៉ុបដោយងាកទៅស្និទ្ធជាមួយនឹងរុស្ស៊ីសម្រាប់ក្រុមបាតកោសេចក្តីសម្រេចចិត្តរបស់រដ្ឋាភិបាលមានន័យស្មើនឹងការវិលទៅរណបជាមួយរុស្ស៊ីនិងបាត់បង់ឱកាសចូលជាសមាជិកសហភាពអឺរ៉ុបតើភាពជាដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបពិតជានាំប្រទេសហត្ថលេខីឲ្យក្លាយទៅជាសមាជិកសហភាពមែនឬចុះតើសហភាពអឺរ៉ុបផ្ទាល់ខ្លួនមាននយោបាយពង្រីកសហភាពមាននយោបាយពង្រីកសមាជិកនឹងដែនដីយ៉ាងណាតើមានទេព្រំដែនសូមលោកអ្នកស្ដាប់ការពន្យល់របស់អៀងសុកមិញនៅក្នុងជំនួបកំពូលដៃគូពេកបូព៌ារវាងសហភាពអឺរ៉ុបនិង6ប្រទេសនៃអឺរ៉ុបខាងកើតដែលជាអតីតរដ្ឋរបស់សហភាពសូវៀតកាលពីចុងខែវិច្ឆិកាមានតែប្រទេសពីរប៉ុណ្ណោះគឺហ្ស័រជីនិងម៉ុលដាវីដែលបានព្រមព្រៀងចុះហត្ថលេខាបង្កើតភាពជាដៃគូដោះដូរយុទ្ធសាស្ត្ររវាងគ្នានាយករដ្ឋមន្ត្រីម៉ុលដាវីគ្រាន់តែចុះហត្ថលេខារួចភ្លាមសឹងតែដកដៃមិនទាន់បានថ្លែងការណ៍យ៉ាងខ្លីថាកិច្ចព្រមព្រៀងនឹងនាំប្រទេសម៉ុលដាវីទៅកាន់សហភាពអឺរ៉ុបដែលមានប្រវត្តិវប្បធម៌និងអរិយធម៌ដូចគ្នាគឺចំណុចនេះហើយដែលជាបញ្ហាសម្រាប់ក្រុមប្រទេសដែលត្រូវចុះហត្ថលេខាជាមួយនឹងសហភាពអឺរ៉ុបដំណើរការយឺតតាមគន្លងប្រជាធិបតេយ្យគន្លងសេដ្ឋកិច្ចច្បាប់រួមគ្នាតាមបែបសហភាពអឺរ៉ុបអាចមានន័យខ្លឹមសារក៏មកពីយូរឬក៏ឆាប់នឹងនាំប្រទេសហត្ថលេខីថ្មីទាំងអស់នោះទៅចូលជាសមាជិកពេញលេញរបស់សហភាពអឺរ៉ុបផ្ដាច់ខ្លួននិងបំបិទចោលទាំងស្រុងអតីតកាលជាសហភាពសូវៀតក៏ប៉ុន្តែសមាជិកទាំង28របស់សហភាពអឺរ៉ុបវិញរឿងព្រំដែនពង្រីកជាសមាជិក
សហភាពជារឿងមួយឯរឿងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយនឹងរដ្ឋនៅភាគខាងកើតអឺរ៉ុបគឺជារឿងមួយផ្សេងទៀតលោកប្រធានាធិបតីបារ៉ាហ្វ្រង់ស៊ុយហូឡង់បានមានប្រសាសន៍យ៉ាងច្បាស់និងដាច់ណាត់ថាសមាគមផ្ដោះប្ដូរពាណិជ្ជកម្មមិនមែនជាការចុះឈ្មោះចូលជាសមាជិកសមាគមទេតាមការពិតសហភាពអឺរ៉ុបមានរំញោចខ្លាំងណាស់ដែរទាក់ទងទៅនឹងបញ្ហារាប់ញាតិជិតខាងផ្នែកអឺរ៉ុបខាងកើតការគិតគូរមានកាន់តែខ្លាំងនៅពេលដែលឃើញមហិច្ឆតារបស់រុស្ស៊ីចង់ក្រសោបយកប្រទេសជាអតីតសហភាពសូវៀតមកអោបជិតខ្លួនវិញបាតកម្មប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនបានធ្វើឲ្យអ្នកដឹកនាំប៉ូឡូញសមាជិកថ្មីរបស់សហភាពអឺរ៉ុបរីករាយនឹងឃើញយុវជនអ៊ុយក្រែនចំនួនថ្មីស្រែកឃ្លានចង់ចូលអឺរ៉ុបតែប្រមុខដឹកនាំបារាំងវិញមិនបានបញ្ចេញយោបល់អ្វីទេការបដិសេធរបស់ប្រធានាធិបតីអ៊ុយក្រែនមិនបញ្ចូលប្រទេសទៅក្នុងកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រអនុញ្ញាតឲ្យសហភាពអឺរ៉ុបជៀសមិនឆ្លើយនឹងសំណួរថាតើអ៊ុយក្រែនអាចចូលជាសមាជិកសហភាពបានឬទេម្យ៉ាងវិញទៀតសហភាពអឺរ៉ុបក៏អាចជៀសមិនតបតទៅនឹងចេតនារបស់ទូគីដែលចង់ក្លាយទៅជាសមាជិកសហភាពបានរហូតផងហេតុអ្វីបានជាប្រៀបធៀបជាមួយនឹងប្រទេសទូគីពីព្រោះប្រទេសទាំងពីរនេះមានស្ថានភាពប្រហាក់ប្រហែលគ្នានឹងទីតាំងភូមិសាស្ត្រស្រដៀងគ្នាគេមិនអាចបែងចែកករណីប្រទេសទាំងពីរនេះដាច់ដោយគ្នាឡើយដូច្នេះគេមិនអាចព្រមជាមួយនឹងអ៊ុយក្រែនហើយឆ្លើយទេជាមួយនឹងទូគីបានឡើយជាច្រើនឆ្នាំណាស់មកហើយដែលគណៈកម្មការអឺរ៉ុបបានចាត់សួរខ្លួនឯងអំពីនយោបាយជាមួយនឹងប្រទេសជិតខាងប៉ែកខាងកើតដោយចង់ត្រឹមតែផ្ដល់តម្លៃជាប្រទេសដៃគូគ្មានឡើយគំនិតចង់បញ្ចូលប្រទេសទាំងអស់នោះជាសមាជិកសហភាពបារាំងនិងអាល្លឺម៉ង់ដែលនាំមុខគេនៅក្នុងសហភាពចង់បានត្រឹមតែជាការអភិវឌ្ឍទំនាក់ទំនងកម្រិតសមាគមឬក៏ការរួបរวมគ្នាតែប៉ុណ្ណោះទាក់ទងនឹងបញ្ហាទីតាំងភូមិសាស្ត្រវិញសហភាពអឺរ៉ុបនៅតែពុំទាន់អាចកំណត់ព្រំដែនលើផែនទីឬក៏ព្រំដែននយោបាយបានទេអឺរ៉ុបបើនិយាយតាមបែបភូមិសាស្ត្របែបភូមិវិទ្យាគឺជាចុងជ្រមុះនៃទ្វីបអាស៊ីផងខាងលិចនិងខាងត្បូងមានព្រំដែនខ័ណ្ឌចែកជាមួយនឹងទ្វីបអាមេរិកដោយមហាសមុទ្រអាត្លង់ទិកអាហ្វ្រិកដោយសមុទ្រមេឌីទែរ៉ាណេចុះខាងកើតគ្មានទេគំនុខខណ្ឌអ្នកភូមិវិទ្យាខ្លះបានស្នើឲ្យចែកអឺរ៉ុបនិងអាស៊ីត្រឹមភ្នំអូរ៉ាល់ខ្លះត្រឹមខ្ពង់រាបកូកាសឯអ្វីដែលយើងហៅថាអឺរ៉ុបឬក៏សហភាពអឺរ៉ុបគឺមិនពាក់ព័ន្ធទៅនឹងទីតាំងភូមិសាស្ត្រទាំងអស់នោះទេគឺដោយគិតនិងយល់ទៅលើប្រវត្តិសាស្ត្រដែលហេតុថាគ្មានការកំណត់គូសព្រំដែនគ្មានការកំណត់នយោបាយបានធ្វើឲ្យមានការសង្ស័យលើអត្តសញ្ញាណរីកធំឡើងជាផលវិបាកគម្រោងរដ្ឋធម្មនុញ្ញអឺរ៉ុបឆ្នាំ2005ត្រូវបានប្រទេសជាសមាជិកច្រើនចោលហើយប្រឈមទៅនឹងការប្រកួតប្រជែងពាណិជ្ជកម្មកាន់តែខ្លាំងធ្លាប់រងការរិះគន់អំពីភាពមិនច្បាស់លាស់ស្រាប់ទៅហើយផងវាគឺជាការធម្មតាទេដែលប្រទេសនៅអឺរ៉ុបខាងកើតគិតថាកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រអាចជាមធ្យោបាយនិងផ្លូវសម្រាប់ពង្រីកសមាជិកសហភាពអឺរ៉ុបនោះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកទើបតែបានស្ដាប់នាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់អៀងសុកមិញស្ដីអំពីតើព្រំដែនអឺរ៉ុបនិងសហភាពអឺរ៉ុបនៅឯណាខ្ញុំសូមជម្រាបថាលោកអ្នកនាងក៏អាចស្ដាប់បទវិភាគនេះឡើងវិញតាមរយៈគេហទំព័រវិទ្យុបារាំងគឺ www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍កម្ពុជាសន្តិភាពដែលប្រទេសកម្ពុជាទទួលបានរយៈពេលជាង1ទសវត្សរ៍មកហើយនោះកំពុងហុចផ្លែផ្កាដល់ពលរដ្ឋគ្រប់គ្នាគ្មានទៀតឡើយសង្គ្រាមស៊ីវិលនិងគ្មានទៀតឡើយក្តីព្រួយបារម្ភអំពីការចាប់បង្ខំឲ្យធ្វើជាទាហានប៉ុន្តែសន្តិភាពនេះស្ថិតនៅក្នុងស្ថានភាពផុយស្រួយនៅឡើយម្យ៉ាងទៀតអសន្តិសុខសង្គមគឺជាសង្គ្រាមថ្មីដែលជាឧបសគ្គដ៏ធំមួយក្នុងការកសាងសន្តិភាពផ្លូវចិត្តរបស់ពលរដ្ឋខ្មែរបើគ្មានសន្តិភាពផ្លូវចិត្តសង្គមមួយមិនអាចស្គាល់សន្តិភាពពិតប្រាកដបានឡើយសូមលោកអ្នកនាងស្ដាប់ការអត្ថាធិប្បាយរបស់ប៉ែនបូណាចាប់តាំងពីប្រទេសជាតិបានទទួលសន្តិភាពពេញលេញតាំងពីឆ្នាំ1998មកប្រជាពលរដ្ឋខ្មែរបានទទួលផ្លែផ្កាពីសន្តិភាពនោះយ៉ាងច្រើនគ្រប់គ្នាអាចធ្វើដំណើរទៅណាមកណានិងពេលណាក៏បានដោយគ្មានការព្រួយបារម្ភពីសង្គ្រាមដូចកាលពីមុនទៀតឡើយសន្តិភាពពេញផ្ទៃប្រទេសគឺជាវត្ថុបំណងដ៏ពិសិដ្ឋរបស់ប្រជាពលរដ្ឋខ្មែរគ្រប់គ្នាបន្តិចម្ដងពលរដ្ឋខ្មែរដែលធ្លាប់តែវិច្ចបង្វិចនិងរស់ក្នុងក្តីព្រួយបារម្ភជាប្រចាំនោះ
បានចាក់ចេញពីអារម្មណ៍ភ័យខ្លាចជាបណ្ដើក្មេងសកលក្រោយដែលកើតក្រោយសម័យសង្គ្រាមរឹតតែលែងស្គាល់តទៅសោះនៅអារម្មណ៍ភ័យខ្លាចទាំងនោះពលរដ្ឋខ្មែរបានផ្ដើមធ្វើដំណើរកម្សាន្តសប្បាយនៅតាមទីរមណីយដ្ឋាននានានៅគ្រប់ទិសទីអ្នកមានជីវភាពទូធាបានធ្វើដំណើររហូតដល់ក្រៅប្រទេសជាពិសេសនៅពេលមានពិធីបុណ្យធំៗម្ដងនេះគឺជាការប្រែប្រួលថ្មីដែលសបញ្ជាក់ឲ្យឃើញថាពួកគេមានទំនុកចិត្តទៅលើសន្តិភាពស្ថិរភាពនយោបាយក៏ដូចជាស្ថិរភាពសេដ្ឋកិច្ចរបស់ប្រទេសច្រើនជាងមុនយ៉ាងណាក៏ដោយសន្តិភាពមិនមែនសំដៅត្រឹមតែការបញ្ចប់សង្គ្រាមស៊ីវិលតែប៉ុណ្ណោះទេការបញ្ឈប់ស្នូលផ្ទុះអាវុធក្នុងចំនួននយោបាយគឺជារឿងសំខាន់មួយហើយប៉ុន្តែការធ្វើឲ្យពលរដ្ឋរស់ក្នុងសន្តិភាពផ្លូវចិត្តគឺជាកិច្ចការចាំបាច់មួយទៀតក្រោយពីបញ្ចប់សង្គ្រាមនៅកម្ពុជាប្រជាពលរដ្ឋគ្រប់គ្នាពិតជាសាទរខ្លាំងណាស់ចំពោះសន្តិភាពដែលប្រទេសទទួលបានពលគឺលែងមានទៀតហើយសង្គ្រាមឆ្លងសង្គ្រាមតបព្រៃឬក៏សង្គ្រាមដណ្ដើមអំណាចដោយកាលពីមុនប៉ុន្តែទន្ទឹមនឹងនោះសង្គ្រាមថ្មីមួយទៀតបានកើតឡើងហើយដែលកំពុងបង្កអសន្តិសុខផ្លូវចិត្តដល់ពលរដ្ឋជាច្រើននោះគឺសង្គ្រាមអសន្តិសុខសង្គមដែលកើតចេញពីអភិបាលកិច្ចមិនល្អនេះឯងអំពើលួចប្លន់ឃាតកម្មបញ្ហាគ្រឿងញៀនគ្រឿងស្រវឹងអយុត្តិធម៌សង្គមចំនួនដីធ្លីគម្លាតអ្នកមាននិងអ្នកក្ររហូតដល់គ្រោះថ្នាក់ចរាចរណ៍ជាដើមកំពុងតែបង្កអសន្តិសុខនិងធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់សង្គមយ៉ាងខ្លាំងគ្រាន់តែបើកទូរទស្សន៍ឬអានកាសែតជារៀងរាល់ថ្ងៃគេប្រកាសជាយល់បានអំពីរឿងរ៉ាវដ៏គួរឲ្យព្រឺខ្លាចទាំងនោះអ្នករងគ្រោះរស់ក្នុងភាពតក់ស្លុតជារៀងរាល់ថ្ងៃបន្ថែមពីលើនេះចំនួននយោបាយក៏នៅតែតាមលងបន្លាចពលរដ្ឋឲ្យបាសសក់ជារឿយៗនៅឡើយដែរបញ្ហាអស់ទាំងនេះបានពូតផ្ដុំគ្នាបង្កើតបានជាអសន្តិសុខសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរខ្វះសន្តិភាពផ្លូវចិត្តពេលខ្លះពួកគេក៏បានវិច្ចបង្វិចម្ដងម្កាលរឡើយដែរជាក់ស្ដែងអ្វីដែលបានកើតឡើងកាលពីថ្ងៃបោះឆ្នោតកន្លងទៅនេះគឺជាឧទាហរណ៍ស្រាប់រដ្ឋាភិបាលទទួលស្គាល់បញ្ហានេះហើយបានចាត់ទុកការប្រយុទ្ធប្រឆាំងនឹងអសន្តិសុខសង្គមជាអាទិភាពចម្បងមួយជាក់ស្ដែងរដ្ឋាភិបាលបានដាក់ចេញគោលនយោបាយភូមិឃុំមានសុវត្ថិភាពល្អដើម្បីអនុវត្តទូទាំងប្រទេសគោលនយោបាយនេះមានទិសដៅលុបបំបាត់ឲ្យអស់នៅបាតុភិបអសកម្មនិងអសន្តិសុខដែលបង្កឲ្យប្រជាពលរដ្ឋភ័យខ្លាចប៉ុន្តែចំណាត់ការដែលខ្វះអភិបាលកិច្ចល្អនេះហាក់មិនទាន់ទទួលបានលទ្ធផលគប់ប្រសើរនៅឡើយទេមានមូលហេតុច្រើនយ៉ាងដែលបណ្ដាលឲ្យកើតមានអសន្តិសុខសង្គមទី1មកពីសមត្ថភាពមានកម្រិតរបស់អាជ្ញាធរមានសមត្ថកិច្ចក្នុងការទប់ស្កាត់ឬក៏វែកមុខជនដៃដល់ដែលបានប្រព្រឹត្តល្មើសទី2មកពីការខុបខិតការខ្លាចអំណាចឬមកពីផលប្រយោជន៍ដែលធ្វើឲ្យសមត្ថកិច្ចមួយចំនួនបិទភ្នែកនៅចំពោះមុខអំពើល្មើសទី3មកពីអកប្បកិរិយាមិនគោរពច្បាប់របស់បុគ្គលមួយចំនួនដែលចូលចិត្តយកច្បាប់ទ្របអង្គុយនិយាយជារួមការដឹកនាំនិងការគ្រប់គ្រងដែលខ្វះអភិបាលកិច្ចល្អគឺជាប្រភពបញ្ហាជាច្រើននៅក្នុងសង្គមដូច្នេះដើម្បីពង្រឹងសន្តិភាពផ្លូវចិត្តរបស់ប្រជាពលរដ្ឋខ្មែរមានកិច្ចការច្រើនយ៉ាងណាស់ដែលរដ្ឋាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចត្រូវតែធ្វើកិច្ចការជាបឋមចំពោះមុខគឺការបង្កើនសមត្ថភាពជំនាញវិជ្ជាជីវៈនិងក្រមសីលធម៌ខ្ពស់ដល់សមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដើម្បីឲ្យពួកគេអាចបំពេញការងារបានដោយពេញលេញនិងជៀសផុតពីសម្ពាធនៃផលប្រយោជន៍និងសម្ពាធអំណាចទន្ទឹមនឹងនោះគណៈបកនយោបាយក៏ដូចជាពលរដ្ឋទូទៅក៏មានចំណែកយ៉ាងសំខាន់ណាស់ដែរក្នុងការកសាងវប្បធម៌សន្តិភាពនិងអហិង្សានៅក្នុងសង្គមនៅពេលដែលប្រទេសជាតិលែងមានសង្គ្រាមហើយប្រជាពលរដ្ឋមានសន្តិភាពផ្លូវចិត្តនោះហើយគឺជាសន្តិភាពពិតប្រាកដនៃសង្គមខ្មែរស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់
អរគុណបូណាដែលបានអត្ថាធិប្បាយស្ដីពីកង្វះសន្តិភាពផ្លូវចិត្តធ្វើឲ្យសង្គមខ្មែរគ្មានសន្តិភាពពិតប្រាកដ Chronique bilingue Joseph Taddet នាទីខ្ញុំនិយាយពីភាសាដោយ Taddet នៅក្នុងនាទីខ្ញុំនិយាយពីភាសាថ្ងៃនេះ Taddet ដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន INACO ក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីការឈប់សម្រាកដោយមានប្រាក់ឈ្នួលសូមអញ្ជើញស្ដាប់ដូចតទៅ ពាក្យបារាំងថា congé payé សំដៅទៅលើរយៈពេលឈប់សម្រាកពីការងារដែលច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសមួយតម្រូវឲ្យម្ចាស់ក្រុមហ៊ុនឬចៅហ្វាយងាយបង់ប្រាក់បៀវត្សដល់កម្មករឬបុគ្គលិកក្នុងរយៈពេលឈប់សម្រាកនោះច្បាប់នេះបានកើតមាននិងចេញអនុវត្តនៅប្រទេសបារាំងបន្ទាប់មកនៅប្រទេសបែលហ្ស៊ិកតាំងតែពីឆ្នាំ 1936 មកម្ល៉េះ Cette législation sociale est liée à l'avènement du parti Front Populaire en France. Elle marque une avancée majeure dans l'histoire sociale du monde. Dans la présente chronique, nous allons seulement nous intéresser à l'histoire des congés payés en France et les conséquences économiques et sociales. Comme net trong ai mien raya pel chop pa kong ដោយទទួលប្រាក់បៀវត្សចាប់ផ្ដើមកើតមាននៅប្រទេសបារាំងតាំងតែពីឆ្នាំ 1920 មកម្ល៉េះ តែត្រូវរងចាំរហូតដល់ឆ្នាំ 1936 នៅពេលដែលគណៈបកសង្គមនិយមឡើងកាន់អំណាចទើបគំនិតនេះបានទទួលការបកស្រាយចេញជាច្បាប់ទៅពេលលោកលេងប្លូមនៅក្នុងគណៈបកសង្គមនិយមដែលយើងហៅថា Front Populaire បានឈ្នះឆ្នោតនីតិបញ្ញត្តិថ្ងៃទី 3 ខែឧសភាឆ្នាំ 1936 កម្មករនិងអ្នកធ្វើការងារជាច្រើនរាប់សែននាក់មានសន្ទុះចិត្តធ្វើបាតកម្មធំមួយទូទាំងប្រទេសបារាំងដើម្បីទាមទារឲ្យរដ្ឋទទួលស្គាល់សិទ្ធិឈប់សម្រាកដោយមិនបាត់បង់កម្រៃចំណូលបាតកម្មនេះបណ្ដាលឲ្យប្រទេសទាំងមូលទាំងសកម្មភាពទាំងអស់ប្រធានរោងចក្រទាំងឡាយយល់ព្រមចរចាជាមួយនឹងកម្មករ Ces négociations ont abouti tout d'abord aux accords de Matignon, puis à la création des congés payés. Fixés à 15 jours à l'origine, les congés payés minimum obligatoires se sont allongés au XXe siècle par l'action législative. De 2 semaines en 1936, ils passent à 3 en 1956, puis à 4 en 1968 et enfin à 5 semaines en 1982. យើងត្រូវយល់ថាការផ្ដល់សិទ្ធិនេះទៅដល់កម្មករនិងអ្នកធ្វើការទាំងឡាយមិនធ្វើឲ្យសេដ្ឋកិច្ចប្រទេសបារាំងចុះថយឬឲ្យក្រុមហ៊ុនក្រនោះទេផ្ទុយទៅវិញគឺធ្វើឲ្យសេដ្ឋកិច្ចទូទៅរឹតតែកើនថែមទៀតផងព្រោះហេតុថានៅពេលកម្មករមានលុយនិងមានពេលកំសាន្តនិងចំណាយលុយទិញរបស់របរដើរកំសាន្តកាន់តែច្រើននោះធ្វើឲ្យក្រុមហ៊ុននិងឧស្សាហកម្មផ្សេងៗមានដំណើរការកាន់តែល្អព្រោះលក់កាន់តែបានច្រើន Ainsi la généralisation des congés payés dans de nombreux pays industrialisés a fortement contribué à la montée de ce que l'on appelle le tourisme de masse. Destiné à améliorer les conditions de vie des salariés et à faciliter l'accès des masses populaires au tourisme, au sport et de manière générale aux loisirs, les congés payés ont permis le développement soudain de tout un secteur économique, le tourisme de masse. ការបង្កើតឲ្យមានការឈប់សម្រាកដោយទទួលប្រាក់ខែនោះបានជំរុញឲ្យមានការផ្លាស់ប្ដូរសង្គមក្នុងវិស័យជាច្រើនដូចជាការចុះតម្លៃសម្បត្តិរថភ្លើងប្រចាំឆ្នាំការបង្កើតឲ្យមានក្រសួងទេសចរណ៍ការបង្កើតឲ្យមានស្ថាប័នផ្នែកវប្បធម៌ដើម្បីប្រជាជនទូទៅក្រុមហ៊ុនរៀបចំមជ្ឈមណ្ឌលវ៉ាកងសម្រាប់អ្នកធ្វើដំណើរតាមក្រុមហ៊ុនឬស្ថាប័នផ្សេងៗការអភិវឌ្ឍតំបន់ទេសចរណ៍ដូចជាតាមឆ្នេរសមុទ្រឬតំបន់ភ្នំអ្នកស្រាវជ្រាវផ្នែកសេដ្ឋកិច្ចភាគច្រើនបានបង្ហាញថាការអនុវត្តឲ្យកម្មករនិងអ្នកធ្វើការអាចឈប់សម្រាកដោយទទួលប្រាក់ខែបែបនេះជំរុញឲ្យផលិតកម្មរឹតតែកើនប្រសើរជាងមុន En France, seuls les salariés bénéficient des congés payés. Les travailleurs non salariés et les professions indépendantes, qui n'ont ni patron ni salaire, n'ont donc logiquement pas de ressources quand
ils ne travaillent pas. Pour tous les bénéficiaires, les congés payés sont proportionnels au temps de travail réalisé pendant l'année de référence. Pour la plupart des salariés, cette année est la période comprise entre le 1er juin de l'année précédente et le 31 mai de l'année en cours. Par exemple, pour les congés de 2013, l'année de référence est comprise entre le 1er juin 2012 et le 31 mai 2013. ច្បាប់ការងារនៅប្រទេសបារាំងបញ្ជាក់ថាបុគ្គលិកម្នាក់ដែលឈប់សម្រាកតាមច្បាប់ត្រូវទទួលប្រាក់កម្រៃយ៉ាងហោចណាស់ក៏ស្មើនឹងប្រាក់កម្រៃនៅពេលបុគ្គលិកនោះធ្វើការផងដែរកម្រិតប្រាក់ខែដែលគេយកជាគោលគឺប្រាក់ខែដែលបុគ្គលិកទទួលមួយខែមុននឹងគេចេញទៅវ៉ាកងបើសិនជាបុគ្គលិកម្នាក់ឈប់ធ្វើការមុននឹងបានយករយៈពេលឈប់តាមច្បាប់ពេញសិទ្ធិដោយត្រូវចវាយដេញចេញឬដោយការលាលែងសិទ្ធិនៃការឈប់សម្រាកនេះនឹងសងជូនបុគ្គលិកនោះជាទឹកប្រាក់ À la différence de la France et de la plupart des pays d'Europe, aux États-Unis, il n'existe pas d'obligation légale pour les employeurs d'octroyer des congés payés à leurs salariés. Et de fait, un quart des salariés n'en bénéficient pas, ce qui ne signifie pas qu'ils ne prennent pas de congés. Dans les grandes sociétés, corporations, 2 semaines de congés payés sont des règles courantes et peuvent être complétées parfois de congés non rémunérés. Les sick days, jours de maladie tolérés, dont le nombre est de 4 à 6 selon les entreprises, peuvent être pris sans justification et sont donc cumulables aux congés payés si le salarié n'a pas été malade. វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់យើងបានខិតជិតចូលមកដល់ទីបញ្ចប់មុននឹងបញ្ចប់នាងខ្ញុំសូមសង្ខេបព័ត៌មានឡើងវិញក្រៅពីពិធីជួបជុំក្នុងខេត្តសៀមរាបគណៈបក្សសង្គ្រោះជាតិក៏មានគម្រោងដង្ហែក្បួននៅទីក្រុងភ្នំពេញដែរនៅថ្ងៃទី10ធ្នូខាងមុខនេះលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានបកប្រឆាំងក្រុងចូលរួមក្បួនដង្ហែនៅភ្នំពេញពេលព្រឹកមុននឹងចូលរួមពិធីជួបជុំនៅខេត្តសៀមរាបនាពេលរសៀលគណៈបកប្រឆាំងក៏ក្រុងដង្ហែក្បួនដែរនៅក្នុងខេត្តសៀមរាបមន្ត្រីនៃអង្គការការពារសិទ្ធិមនុស្សមិនបានស្វាគមន៍ចំពោះគោលបំណងនៃការចង់ផ្លាស់ប្តូរឈ្មោះពន្ធនាគារនៅទូទាំងប្រទេសរបស់ក្រសួងមហាផ្ទៃទៅជាមន្ទីរអប់រំកែប្រែវិញមន្ត្រីសិទ្ធិមនុស្សថ្លែងថាការគោរពនិងអនុវត្តច្បាប់នៅក្នុងពន្ធនាគារឲ្យបានល្អប្រសើរគឺជាការប្រសើរហើយសំខាន់ជាងឈ្មោះទៅទៀតរហូតមកដល់ថ្ងៃប្រហ័ននេះក្រុមហ៊ុនទូរស័ព្ទចល័ត Cellcard បានធ្វើការផ្លាស់ប្តូរគម្រោងតម្លៃហៅទូរស័ព្ទចេញរបស់ខ្លួនសម្រាប់អតិថិជនដែលផ្អែកទៅតាមសេចក្តីប្រកាសរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ខណៈដែលក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទ Smart បានអនុវត្តសេចក្តីប្រកាសនេះរបស់ខ្លួនកាលពីថ្ងៃពុធម្សិលមិញដល់អតិថិជននៅថ្ងៃពុធម្សិលមិញនេះមូលនិធិបៃតងដើម្បីអាកាសធាតុដែលជាមូលនិធិរបស់អង្គការសហប្រជាជាតិបានបើកសម្ពោធទីស្នាក់ការរបស់ខ្លួននៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទិសដៅនៃមូលនិធិគឺដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនិងជួយឧបត្ថម្ភគម្រោងការពារប្រជាជននៃបណ្ដាប្រទេសក្រីក្រនានាប៉ុន្តែនៅថ្ងៃបើកសម្ពោធថ្ងៃពុធម្សិលមិញនោះមូលនិធិបៃតងស្ទើរតែគ្មានប្រាក់ក្នុងហោប៉ៅខ្លួនតតែសោះរដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃប្រហ័ននេះបានប្រកាសថាខ្លួនបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងកូរ៉េខាងត្បូងបន្ទាប់ពីការចរចាអស់រយៈពេល4ឆ្នាំកូរ៉េខាងត្បូងគឺជាទីផ្សារនាំចេញធំទី3របស់ប្រទេសអូស្ត្រាលីលោកអាបតនាយករដ្ឋមន្ត្រីអូស្ត្រាលីបាននិយាយថាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះនឹងធ្វើឲ្យសេដ្ឋកិច្ចកើនឡើងខ្ពស់និងផ្ដល់ការងារបន្ថែមជាច្រើនទៀតដល់ប្រជាជនអូស្ត្រាលីកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីរវាងកូរ៉េខាងត្បូងនិងអូស្ត្រាលីបានកើនដល់ចំនួនទឹកប្រាក់ $29,000 លានក្នុងឆ្នាំ 2012
នៅប្រទេសអ៊ុយក្រែនថ្ងៃពុធម្សិលមិញនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែនមីកូឡាអាហ្សារ៉ូវបានប្រកាសគម្រាមក្រុមបាតកោថានឹងប្តឹងពួកគេតាមផ្លូវច្បាប់អាជ្ញាធរកំពុងតាមចាប់ក្រុមបាតកោដែលបានរំលោភច្បាប់ហើយមហាអាយកាបានសុំឲ្យសាកលវិទ្យាល័យអ៊ុយក្រែនផ្ដល់ឈ្មោះនិស្សិតដែលបានចូលរួមបាតកម្មគួររំលឹកថាអ៊ុយក្រែនកំពុងជួបវិបត្តិក្រោយពេលដែលរដ្ឋាភិបាលបានផ្អាកចុះហត្ថលេខាលើកិច្ចព្រមព្រៀងបង្កើតដៃគូយុទ្ធសាស្ត្រជាមួយសហភាពអឺរ៉ុបកាលពីថ្ងៃទី21វិច្ឆិកាកន្លងទៅនោះបានធ្វើឲ្យប្រជាជនងើបធ្វើបាតកម្មជំទាស់លោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង